មិនស្មោះបានអត់អស់មកចុះបានអត់ បាទអាចបាន សបាយអស់ប្រហែលអត់ចោះសូមឲ្យកូនទាំងពីរចាំប្រឡងតុងលោកគ្រូភ្លេងអើយសូមពីខ្លាយមកភ្លាមទៀតបានម៉ោង10ជាងហើយនេះសួស្តីសេរីឧត្តមលើខាត់ប្រណំគ្រប់លោកមេបាថ្ងៃជ្រុកថ្ងៃជ័យសេរីឧត្តមលើខាត់ប្រណំគ្រប់លោកមេបាឯកឧត្តមលោកជំទាវលោកយាយលោកតាព្រមទាំងលោកតាជាធិបតីគ្រប់កូនកឡុកនិងកូនក្រមុំអោក្មួយយាយក្មួយបើកំពុងតែផ្ទឹមក្នុងរោងជ័យក្រមុំកំពុងតែផ្ទឹមក្នុងរោងជ័យអង្គភៈស្រស់ថ្លាញញឹមប្រំប្រៃមុខមានហុកសុយពុំអស្ចារបុរាណពោលថាកូនប្រុសនិងស្រីរៀបការមានការស្លាបីលើកជូនពុកម៉ែរៀបចំតាមក្បួនប្រពៃណីខ្មែរអោក្មួយយាយក្មួយយើងកំណងភ័យអដំណើរបុកពួងបាច់ភ័យមួយមើលទៅកញ្ញាអ្នកកំដរតំណងភ័យអដំណើរបុកពួងព្រោះថាថ្ងៃនេះមានកិត្តិយសគេមានឈ្មោះយ៉ាងហឺហែនគិតអ្នកកំអខាងកូនអ្នកកន្លោះបែបរៀងធីហោះចង់ចរចារួចមើលមកខាងនាងកញ្ញាបាទអរគុណបញ្ចាំមុននឹងឡាទៅនាងទេពធីតានាងនៅឯណាលើខ្ញុំហៅទេបងប្អូនពុកម៉ែចាំមើលតែស្រីសប្បាយសប្បាយសប្បាយចាអូនបងអីតាតាំងពីសាយយកតាំងពីសាយយកបងទេវតាបងហៅអូននេះពុតសត្វមានការកាក់ចេះរិញស្ដាច់ចេះតាគុណចាក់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 កូននឹងអងនឹងឡាសកាកែវ៉ៃស៊ីអីក៏បងចាក់ឡាយបងនឹងចាក់ចាក់លេងអោតាក៏បានបងសុំចាក់អរគុណលោកគ្រូ ពងជក់ហ្នឹងនេះប៉ាទៅបាយបឹងបឹងហ៎គាត់ចង់សបាយយើងទម្រង់សបាយជូនគាត់ ចាមិនមានអ្នកអត់មានអ្នកថតកុហកណាសួរគាត់ទេលោកប៉ាអីប៉ាគេឡើងអង្គុយអត់ចង់កៅអីណាចង់សួរចម្រៀងវិញចាចាស់មីក្រូណោះសិនស៊ីសមុទ្រចម្រៀងជំនាន់ដើមនិងចម្រៀងសម័យឥឡូវសម័យពេញចិត្តចម្រៀងមួយណាខ្ញុំឡាញ់ពុននេះ តាមពុនដល់ស្រឡាញ់ សួរចម្រៀងស្រឡាញ់ពុន ចង់និយាយថាផ្នែកខាងសិល្បៈ ផ្នែកសិល្បៈ ចាសមុទ្រនិងលោកប៉ាស្រឡាញ់ ស្រឡាញ់មួយណា ចាក់ចូលចិត្តស្រឡាញ់ណាផ្នែកសិល្បៈគ្រប់គ្រងដូរមែន ចាចាប៉ុន្តែពិតគេមិនជួបម្ដងនេះ ជួបនៅណា បានជុលកែយើងទៀតនេះ ចេះតែនិយាយមកបាក់ចឹង កម្មវិធី កម្មវិធីនោះណា ចូលដូរ អសិល ព្រោះស្អីគ្នាមក នេះទេពធីតា ចាបង របៀបតាព្រះបិតាឯកឧត្តមលោកជំទាវនាយកតា ចា ការកំប្លុកការកំប្លែងគឺជារឿងធម្មតាហើយអើយណោះ ចាជារឿងធម្មតា ទេសុខយល់មិនប្រផ្នូលល្អណាស់ ប្រផ្នូលយ៉ាងម៉េចទៅ បើរបងផ្ទុំពឹក ចា របងប្រាប់ពឹក ប្រាប់ថាយ៉ាងម៉េច លោកមានគុណថា ចា ហេទេវតាមនីសរុន អូទេវតាឈ្មោះបរុសណា ទេពអប្សរហេងស្រីពៅ ចា ដល់ឲ្យផ្ទុំដល់ប្រមាណទេ បានទេ បាត់អីកូនប្រុសហើយនិងកូនស្រីគឺជាអ្នកមានភពវាសនានេះគ្នា ចាបង ទេវតាដាប់ដៃទៅពីជាប្តីប្រពន្ធគ្រានេះហើយ គ្រានេះហើយ រឿងទៀតពីដល់សិពីរៀបការ ចាយ៉ាងម៉េចបង ពីផ្អើល ចាំអី រំជួល ជួល អស់ទេវតា ទេវតា ប្រធានពរជ័យសពសាការដល់នេះហើយនឹងអ្នក ចាបង ឃើញទេ ចាបង ទេពធីតា5ដួង អូមិនទេពធីតា5ដួង5ព្រំហើយណា ព្រំពោជ័យគុណគុណព្រៃមានដល់ព្រះអាយរំជាមួយតែរយៈហើយ ហើយ យើងជិះតា ចាបង កុំឲ្យយូរ កុំឲ្យយូរកា បងពិនិត្យទឹកតែម្ដង ត្រូវហើយបង ខ្ញុំចង់ជបាត់សុំលើកហាត់ទាំងពីហាបើពុទ្ធបច្ចៈឋានណាឲ្យឃើញកិច្ចការស្រានដូចសេចក្តីប្រាថ្នា ចាតាមជាប់តាមជាប់សាស្រានតាមតាមហើយលោកអូលោកកំព្រុំ ស្លាប់ថ្ងៃនេះលោកហើយលោក បាច់កងហើយ វាទី8តាំងណាង តាំងតាំងដល់ទេវតាខ្ញុំបើឡើងលត់រង គឺឡើងឲ្យជាកាស ចឹងហើយបង នេះទេធីតា ចា ព្រះមេត្តាព្រះបិតាឯកឧត្តមលោកជំទាវលោកពូអ្នកមីង ចា 8ដួង 8ដួង ល្អទាំងអស់ ល្អទាំងអស់ ក៏ប៉ុន្តែ ប៉ុន្តែយ៉ាង មហាស្រស់ជាទី ចាបង មួយគូកណ្ដាល ចា កូនយើងចោះកូនកំឡោះលោកញឹមចន្ទ្រា ចាបង ញញឹមមានន័យ កូនញញឹមមានន័យ រីឯថៃកញ្ញាកូនស្រី ចា កញ្ញាកូនញញឹមឲ្យសំទៀត កូនញញឹមឲ្យសំទៀត បរាលោកថា ចា កញ្ញាកូនល្អកូនលោករបស់វាលោកឪពុកអ្នកម្ដាយបានបានណោះកញ្ញាកូនថែរក្សាចិត្ត កូនថែរក្សាចិត្ត កញ្ញាកូនថែរក្សាកាយ ចា ជូនលោកឪពុកតាំងពីតូចរហូតដល់រៀបការ ចាបង ក៏ប៉ុន្តែកញ្ញារៀបការដោយស្ម័គ្រចិត្ត អញ្ចឹងហ៎ សួរសុំ សួរកូនសិនមើលស្ម័គ្រចិត្តអត់ ហើយបានមកណាកញ្ញាយកអាពីពីហ្នឹងស្ម័គ្រចិត្តទេកូនបាក់ចឹងផ្ទះដែរជួនកញ្ញាខ្លាំងទាំងអស់គ្នាមួយអបអរសាទរអ្នកផ្លូវចៅមហាមេបាផ្សំគុំមេឃុំចៅសង្កាត់បោះត្រា បោះត្រាមិញហើយ ហើយមិញហើយ ហ្នឹងហើយ ពុំពុំណា ពុំពុំណា ពេញតុបប្រសិទ្ធជាប្រពន្ធស្របច្បាប់ ស្របច្បាប់ហើយ កន្ត្រាកញ្ញាកូនស្របច្បាប់ហើយចាក់សំទេណា ចាបង នេះគូនេះមហាស្អាត មហាស្អាត សម្រាប់ ចាបង តតែនិធមជាតិ ចា មិនគ្រឿងសម្អាងការ ស៊ីចម្ពូសម្អាងការ សេវាកម្មរហ័សទាន់ចិត្ត ចាបង បុរាណចុងបុរាណ សម័យចុងសម័យ เราសូមសរសើរកូនបានសិន ចា បើកូនល្អម្ល៉េះម្ល៉េះនោះមិនសរសើរមិនបានទេ បានទេណាបងបងសរសើរកូនរបស់ទៅដើម្បីនាំជូននាំជ័យ ចឹងគឺអរព្រំផង ជាព្រំ ព្រះមានតាព្រះបៃតាលោកគឺជាព្រះ ជាព្រះ ចន្ទ្រាកូនស្គាល់ព្រះហើយកូនឯណាព្រះកូន អូចា ល្អណាស់ ចា វាច្រឡំព្រះក្នុងវិទ្យាវត្តធាតុកូនណាព្រះទាំង4នេះព្រះមានក្រពះ ចាបង ព្រះមានពវៀន ចា មកផៃមែនណាព្រះចេះហេវ ចេះហេវ ព្រះចេះឃ្លាន ចេះឃ្លាន ព្រះចេះរំ ចេះរំ ព្រះចេះច្រៀង ចេះច្រៀង ព្រះចេះអ ចេះអ ព្រះចេះសបាយ ចេះសបាយ ព្រះចេះសើ ចេះសើ សេទៀត សេធ្វើមិនបង គេកូននឹងពីធ្វើឲ្យមិនសប្បាយចិត្តសេដ អូ ល់ បាទទូណាបងតាអ អាយ ត់ព្រោះ ក្រែងតែសេមករឿងដល់បាត់នេះនឹងទេពតា ចាបង តែប្រាងកូនដល់ខ្លួនទឹកសូមកូនអរគុណលោកមានគុណព្រមទាំងឯកឧត្តមលោកជំទាវតារៀបបានជារួមកម្មវិធីនេះ ជាដំបូងខ្ញុំសូមគោរពឪពុកម្ដាយដែលបានអើកូនមានថ្ងៃនេះព្រមទាំងបងប្អូនមីនាតាយាយទាំងអស់ដែលបានមកកម្មវិធីក្នុងនេះ ដើម្បីទំនុកទុកចិត្ត ដើម្បីទំនុកទុកចិត្ត មិនឲ្យបងប្អូនតាយាយព្រួយបារម្ភព្រោះតែតាមណាស់ពេលនេះ ពេលនេះ ពេលនេះ ម៉ោងនេះ ម៉ោងនេះ ឥឡូវនេះ ឥឡូវនេះ បានសូមសន្យា ខ្ញុំបានសូមសន្យាថាចំពោះឪពុកម្ដាយ គុណព្រមទាំងតាយាយ ព្រមទាំងតាយាយ ពុកបងជាពិសេស ជាពិសេស អឿនសាក់សាច់ យាយអឿនយាយនំ តែយាយហើយ និយាយត្រូវហើយពិសេសយាយអឿន ពេលនេះចៅសូមសន្យា ចៅសូមសន្យាថានឹងធ្វើជាចៅល្អ ស្រឡាញ់ថែរក្សា ស្រឡាញ់ថែរក្សាគុណ ហេពំលឿនពេកស្រឡាញ់ថែរក្សាអាណិតដល់អូនកញ្ញា ហេបាទស្រឡាញ់ថែរក្សាអាណិត ស្រឡាញ់ថែរក្សាអាណិតដល់អូនកញ្ញារហូត មិនឲ្យប៉ាម៉ាក់យាយតាព្រួយបារម្ភឡើយ មិនឲ្យប៉ាម៉ាក់យាយតាព្រួយបារម្ភឡើយ តែអឿនយូរតែព្រឺចៃរំភើបពេកផ្ទះដៃជូនចន្ទ្រាទាំងអស់ឬអបអរសាទរ ចា សូមគោរពអញ្ជើញកញ្ញាកូន stand up អរគុណលោកគ្រូម៉ាក់បានម៉ាក់ទីសំខាន់ណាស់ម៉ាក់ណាសំខាន់ណាស់ហ្នឹងហើយទីពីដែលទៅរបស់កូន ជាដំបូងនេះសូមគោរពគុណមានគុណ4 ជាដំបូងខ្ញុំសូមគោរពលោកអ្នកមានគុណ9 អរគុណមានគុណ អរគុណលោកអ្នកមានគុណ បានចិត្តប្រចាំថាខ្ញុំ ដែលបានចូលបីបាច់ថែរក្សានាងខ្ញុំ សូម តាំងពីតូច ដល់ពេលមកដល់ពេលនេះនេះមកដល់ថ្ងៃនេះ ព្រមទាំងតាយាយ ព្រមទាំងតាយាយទាំងអស់គ្នា ជាពិសេស ជាពិសេស យាយអឿន ម៉ែអឿន ម៉ែអឿនទៀត ពេលនេះ ពេលនេះ ម៉ោងនេះ ម៉ោងនេះ ឥឡូវនេះ ឥឡូវនេះ ខ្ញុំសូម ខ្ញុំសូម សន្យា សន្យា ចំពោះមុខ ចំពោះមុខ ពុកម៉ែ ពុកម៉ែ ពុកធំបង អ៊ំធំបង សន្យាថាម៉េច សន្យាថាថែរក្សាគ្នា ស្រឡាញ់គ្នា ស្រឡាញ់គ្នា ស្រឡាញ់មធ្យម ចា ស្រឡាញ់មធ្យមថា ស្រឡាញ់មធ្យម ងំ នំ ណាត់ អាឡិត ណាគេ អាម៉ាក់ ណាត់ប៉ាម៉ាក់ណាគេទៀត ខ្លួនឯងហើយក៏ ណាគេ អាពុកប្តី អាណិតបងចាំតាផ្ទះដៃជូនកញ្ញាទាំងអស់គ្នាអបអរសាទរស៊ីតោដូចចុះមិនមែនស្រស់ស្អាតតែគូកណ្ដាលទេ ចា អ្នកប្រាំមួយខាងហាងក៏មិនធម្មតាដែរ ធម្មតាយ៉ាងម៉េចបង ចុះសម្រាប់កញ្ញាទី1 កញ្ញាទី1 វាពីសាច់មហាស សាច់មហាស ដូចម៉ែសម្លាញ់ ដូចម៉ែសម្លាញ់ ឬកញ្ញាទី កញ្ញាទី2 2សាច់មហាខ្ចី មហាខ្ចី ពីបងខែខាវ មិនមែនហើយបង វ៉ាវ វ៉ាវ កញ្ញាទី3 កញ្ញាទី3វិញ សាច់កផ្ងាវ សផ្ងាវ ពីបងពេលគក់ ប្រកាសណាស់បង ពេលបាក់ទឹកដោះគេមកបី នេះបាក់ទឹកដោះហាមិនគេថៃរៀងណា ថៃរៀងគេ ចាតម្រាំបានរៀងប៉ុណ្្នឹងហ៎ ផលទី1វិញ ផលទី1ដៃចាមកស្លាយក្មេងម៉េច នេះដល់ស្លាយហ៎ ស្លាយបង សាលាឆោទៀនវត្តប្រធាន ហាមិនទៅសាលាឆោទៀនវិញ អភិអវត្តពុទ្ធសាសនា អូក្មេងមែនប៉ុន្តែស្រឡាញ់ព្រះពុទ្ធសាសនា វត្តពុទ្ធ ជំរាបសួរបងគាត់ធ្វើអីហើយមិនឲ្យមុខចុះនឹងមើលមុខ លើមុខឲ្យ ចាគាត់ធ្វើអី អងស្អែកស្រស់បងឯងស្អែកស្រស់បងឯងស្អែកស្រស់បងឯងស្អែកស្រស់ បាយមើលគាត់ចាំមកចិត្តអៀនអៀនដល់ហើយ នេះនេះនេះ ចាគាត់ធ្វើអីបង ចាចាចា ចាចាំដល់ដល់ អាអាអា មកទៅមីមីមី មកវិញ ដេ មកវិញ មកវិញពេក តាមជុំ7ហាក់ហេចាឡើងចាឡើង សុំជិះមកមក យ៉ាយ៉ាយ៉ានឹងនឹងច្រើនដល់នឹងច្រើនដល់ងៀនគ្នាណា បាយតែមើលតែពេលអត់មានមនុស្សអត់ពេលហ្នឹងហ្នឹងនេះហ៎នេះហ៎សិល្បៈអបការនេះ សបាយអាយុប៉ាប៉ាហ៎ ខ្ញុំចាក់កន្លែងណា ព្រោះចាក់កន្លែងហ្នឹងណា កុំភ័យអបការទេ បើថាក្រៅពីកន្លែងហ្នឹងបការណា តោះអាគេនេះនេះ ក្លាហានចិត្តលើបរោះរងអីហ៎ ម៉ែមើលមក ម៉ែអើ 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 ជួយម៉ែអើ ម៉ែអើ ជួយធ្វើសាក់សីឲ្យកូនណា មក ម៉ែជួយមក អាតែមីមីមី នេះនេះនេះ កុំភ័យ បាយយកទាំងអស់ បាយយកខ្ញុំមក អេ មកហាត់មើលអូបាទ អូបែយកទៅចេញ ជាដល់ជាដល់ជួយណាមួយ អើកុំឲ្យមុខចុះកាមេរ៉ា គាត់តាមចាប់យើងតោះ អាគេមីមីមី មីមីមី អេអូគេដាក់មីមីមី បើជួយសៅខ្ញុំយកហ្មង អាគេនឹងនឹង ហ្នឹងហេគេប្រុសប្រុសក្លាហានចឹង អត់មានមើលមុខខ្ញុំទេ តែដៃទៅឡើងលឿន អាគេនឹងនឹង មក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  អាគេមីមី មកមក អាគេនឹងអាគេមីមីហេហេមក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  គេប្រុសក្លាហាន គេលេងមកមកមកអីមក គេ មក ប្រុស មក ប្រុសក្លាហានទេ ក្លាហាន ស្រីស្រីហ៊ានឡើងដែរ អត់ហ៊ាន កន្លែងកន្លែងលោកលោកខាងនេះវិញ លោកខាងកញ្ញាកញ្ញាវិញ ចា ពុកសិនចង់សាកបងកញ្ញាហ៊ានឡើងមកអត់ ចា ទៅមកវិញ ខ្ញុំមកថាខ្ញុំខាងស្រីខ្ញុំនឹងអត់ហ៊ាន ទៅយូរ ចាកំងកំងនៅខាងវត្តធាតុនេះអត់មានអ្នកដូចបងឯងនិយាយរឿង បី នេះ អ្នកណាគេកញ្ញាហ៊ានក្លាហានអត់ អាណាអាណាម៉េច អ្នកណា កូនឯងឃើញតដល់អីពេលបើនេះវាតម្លៃយើងសាប់យើងនឹងអន់មកឡើងមកកូន សង្ស័យសង្ស័យមួយពីរបី ហើយឡើងនោះមិនមែនឡើងនេះបានព្រាត់ទៀតគាត់ឡើងប៉ុណ្ណឹងបានអាំងប៉ាវមួយមកឡើងមកទៅ ទៅតាមយ៉ាងណាជួយកញ្ញាវត្តប្រធានទៅវត្តខាងណាវត្តប្រធានអូប្រឆៃហ៎ប្រឆៃ បានអាំងប៉ាវណា យើងឈ្មោះនេះមិនឈ្មោះផងឯង ចាតោះម៉ែចេញ កូនកូនយើងដួលកាច ទូកាទៅម៉ែ អើយអាម៉ែស៊ឺ តោះ1 2 3 អើអាម៉ែស៊ឺ យើងគ្រាន់តែយើងគ្រាន់តែសាក់បងឯងគ្រាន់តែបងប៉ុណ្ណឹង អាហែង តោះជុំឯងព្រៀង អាហែងជុំអញភ្លាម អាហោទូកូនចេញទូកូនបានបានអត់ជិះប្រាក់ បានមក ទូមកម៉ែទូមកម៉ែទូមកទូមក អូមិនសួរអាយុម៉ែម៉ែអាយុបានម៉ែចុះកូនអាយុបានកូន ហើយ អីនេះអីនេះមិនទេគាត់ដាក់សិល្បៈតោះតោះ ឆាង តោះតោះសំដែងកូនសំដែងតោះរឹក អើរត់ អើជួបអញឯងព្រៀង អារុន តោះជួបអញឯងព្រៀង ជុំអញភ្លាម នឹងអញហៅហែងឯង ហើយអា ម៉ែ អអ ជុំឯងកាប់មុខឡើង អើអាកន្លែងសំខាន់អាជើងលោកអាកាត់មកហើយ បានដៃហ្មងទៅគៀមកាប់មុខ ណែចេះសិល្បៈសំដែងសិ វត្តជើងម៉ែលេខម៉ានម៉ែពើ33ហ្មងម៉ែហេតុអីបានអ្នកមានគុណហៅកូនអាហេនេះម៉ែម៉ែតើហេតុទៅបានម៉ែហៅកូនអាហេនេះម៉ែ កូនញ៉ាំស្ដាប់ ម៉ែពេលនេះកូនរកាយខ្លួនពេលកូនល្អមកម៉ែតើម៉ែព្រមស្រឡាញ់កូនទេម៉ែ ជឿ ខ្ញុំមិនជឿខ្ញុំមិនជឿអីទេព្រោះឯងនិយាយមកស្ដាប់ ម៉ែស្រឡាញ់ទេកូនខំរៀនសូត្រចេះដល់គេម៉ែស្រឡាញ់កូនទេម៉ែ អត់ចង់ទេយើងមិន បើបានចប់ចឹងចុះម៉ែ ឡាញ់ឡាញ់មិនច ម៉ែ ង់ ស្រឡាញ់កូនទេម៉ែ ឡាញ់ ដើម្បីម្ចាស់សក្តិភាពប្រាប់ដល់លោកព្រះបាលលោកយាយលោកតានឹងតែម៉ែស្រឡាញ់កូនមែននោះកូនសុំទីអីក៏ម៉ែម៉ែសុំទីអីចិត្តពីម៉ែបានទេម៉ែ បានទេម៉ែទៅ បើសិនណាជាម៉ែស្រឡាញ់កូនមែនម៉ែអោបកូនមួយម៉ែអោបកូនមួយម៉ែ ម៉ែគេហើយថៃកន្លែងហ្នឹងអត់មានឈុតអោបទេ ហាម៉ែកូនអោបនេះ ក ម៉ែ ន្លែងហ្នឹងគេកាត់ចោលហើយ ម៉ែកូនបាននេះបាន ប៉ះម៉ែតានទៅកូនចឹងបានហ្នឹង សួរម៉ែ ហើយរកមកអោបម៉ែ ម៉ែកុំមកតាអ្នកមកតាចាំកូនរត់ធំតាកូននិងម៉ែអាចប៉ះគ្នាបានអោបបានទេម៉ែ បានបានបានតែបាយអឿនទេបានតែបាយអឿនទេគេណែអត់បានទេបានតែ ជារូបបានចឹងវារួចចឹងការកំភ្លុកការកំដៃវារឿងធម្មតាបានបានណោះ ចា ម៉ែ องค์คำบอลในสำคัญอาจารย์ตุ่มรุกไปเรียนใหญ่ปามีเกติดา ចាបង เล็กมองกลางเรียนเป็น នឹងហើយ เนี่ยประใบดวง អ្នក8ដួង สดสันตะโกนโลเป็นปุ่นปุ่นปุ่นกระดาษปุ่นปุ่นนะ ចា កញ្ញាទី1ស្គាល់ទេ កញ្ញាទី1ឈ្មោះអីបង នាងនាងកែវ នាងនាងកែវ ទី2នាងកង នាងកង រំលងនាងមាស ចាបង អោមានទៅទៀតនៅចាបើតែនេះឆាជាខាងនោះ ចាខាងនេះវិញបង លោកជ័យ ទី1លោកជ័យដល់ទី2 លោកសួរ ចាចុះដល់ទី3 ពលទីលោកមាន លោកមាន មួយគូបណ្ដា មួយគូកណ្ដាលបង លោកចន្ទ្រាគឺយកបណ្ដាទៅសេរី លោកបណ្ឌិតសេរី រីឯកញ្ញាកូនស្រី ចា ស្រីគ្រប់លក្ខ កញ្ញាស្រីគ្រប់លក្ខ កូនរបស់ល្អរូប កូនកំមុំល្អរៀង ពីចិត្តពេញតស្វាគ្នា ចាបង គ្រូព្រេងពិតពីបច្ចុប្បន្ន ចា មានទេពតាយកមិនប្រមិទូលថា ហើយយ៉ាងម៉េចបង នៅឯភូមិអីគេម៉ែបាទភូមិមករូបវិបាលស្រីលោកពីរូបទុំចាំតារងរៃរបស់យើង ចាបង អូនកលេងមួយចោះញាតសន្តានព្រៀងលៀបឲ្យរបស់យើងមកច្រើនណាស់បែបមិនជារូបដល់ណា ច្រើនណាស់បង រាប់រយរាប់ពាន់គូ ចាភ្ញៀវលោកច្រើនណាស់ហើយយើងគេហ្នឹងក៏ច្រើនដែរតុកជាងឯនោះណាបង គឺចាក់ឃើញថា ចា គ្រូសាលោកទាំងសងហ្នឹងណា ហ្នឹងហើយ លោកប្រកបដោយយុត្តិធម៌ខ្ពស់ ធម៌ខ្ពស់ គុណធម៌ខ្ពស់ ចា តាមមេត្រីរាប់របស់ព្រះរបស់ថាណា ចា តែគេថាមកមក ចេះតែមកទេបងចាមកតែរវល់ អរគុណណាស់ ចា ច្រើនណាស់អរគុណច្រើនណាស់ ហ្នឹងហើយ ទេតា ចាបង តោះយូកាយើងលើកដៃឡើងបួងសួងឲ្យលោកទៅតែម្ដង ចាបង ប្រចាំច្បាប់សូមលើកហាក់ទាំងទ្វេហាបួងសួងសូមត្រៃមាសក្រាស់ប្របណ្ណាសូមឲ្យទេវតាប្រទានបានដូចសេចក្តីប្រាថ្នាត្រៃអើយត្រៃតែបាត់ដល់ហើយត្រៃចាំសក់អរគុណដល់សូមជម្រាប បាទអរគុណណាស់លោកវិបាលយើងខ្ញុំឲ្យធំបួងសួងសបងសរងហៅរងសកៈទេវរាជស្ដេចទេវតាកញ្ញាកូនស្រីជាមួយនឹងចត្រាបបជាគូកប់ចំនិស័យមកបជាសកៈទេវរាជស្ដេចទេវតាបជានៅកម្រិតកោកែត្រីនេះក្រាបប្រាក់ដោយបំណងចិត្តដែលលោកប្រាថ្នាឥឡូវបានដោយបំណងហើយទេណាខ្ញុំបាទគ្រាន់ជាអ្នកតំណាងទេលោកវិបាលទាំង4លោកកំពុងតែធ្វើចាំជួបលោកតែម្ដងទេណាសូមអញ្ជើញ ណាក់ងាមកកាមេរ៉ា សូមជូនពរជូនបានជួបត្រៃកណ្ដាលកែវទី2អូនរកបន្ទូលទៀនមានបានឡើងបុណ្យឡើងសក្តានុពលអាយុយឺនវ័យថែរក្សាគ្នាចាស់ប្រកបតរៀងទៅលោកណា សាធុសាធុសាធុទេណា តម្រង់